ថ្ងៃនេះជាថ្ងៃសៅរ៍6រួចខែកក្កដាទីមហាដីឆ្នាំជូនអតស័កពុរសករាជ1540ខ្ញុំកណាផ្មាគ្រឿងទៅបានតគឺនំទីបច្ច័យណាបច្ច័យតែចង់ស្ដាយឬបច្ច័យម្ដងទៀតបន្តមកដល់បន្ថែមខ្ជាន់ដើម្បីឲ្យបានយល់ចូលចិត្តខទាំងអស់សិតតែកាលឡើងតាមហេតុតាមបច្ច័យអញ្ចឹងយើងបានសិក្សាពីស្ងាញ់មួយមកថាមិនមានសត្វមិនមានបុគ្គលអត់មានទេអនុស្សាវរីយ៍មកគលនេះដូចជានៅក្នុងប្រកបរចនាចលបានទៅម្ល៉េះលោកថានៃចំមកការកោណភេពិបាកកតៈចៈវេតកោសត្វធម្មាវតន្តេអេអេដេតੰសម្មយតនੰលោកថាការឃើញប្រតិយគឺអញ្ចឹងឃើញថាអ្នកធ្វើនៅអំពើកម្មពុទ្ធិអត់មានទេអ្នកស្ដាយនៅផលនៃកម្មក៏មិនមានគឺមានតែធម៌សុទ្ធគឺដែលប្រកបទៅអញ្ចឹងធម៌សុទ្ធគឺរូបធម៌ដែលមានមកធម៌កើតឡើងតាមបច្ច័យអញ្ចឹងធម៌សុទ្ធប្រកបទៅតាមហេតុតាមបច្ច័យបើបច្ច័យនឹងវាល្អទៅរូបធម៌មានមកធម៌នឹងប្រកបទៅខាងល្អទៅបើបច្ច័យនឹងវាខាងអាក្រក់ទៅវាមកធម៌របស់ខាងក៏ប្រកបទៅតាមអាក្រក់ទៅអញ្ចឹងធម៌សុទ្ធណាវាមិនមានសត្វនិងមានបុគ្គលនៅក្នុងលោកដីចាមលោកឬពលោកឬកាលោកពលោកមានត្រឹមតែរូបធម៌និងមានមកធម៌យើងស្គាល់ប៉ុណ្ណឹងយើងសិក្សាមកថាមិនមានអីក្រៅអង្គីរូបធម៌ឬមកធម៌ទេដែលជាបរមត្តធម៌ហើយរូបធម៌ឬមកធម៌តាមប្រតិទៅតាមសੰតាមបច្ច័យទាំងអស់ហេតុឲ្យយ៉ាងណាអានឹងវិលទៅយ៉ាងណាតែបាននៅស្គាល់នៅរូបធម៌ឬមកធម៌ទឹកមិនមែនជាទូទៅបុគ្គលអានេះគេហៅថាបាននៅសមត្ថភាពណាចិត្តភ័យចិត្តភ័យតែឃើញថាខទាំងអស់ប្រព្រឹត្តទៅតាមខែតាមបច្ច័យនៅក្នុងលោកនេះនឹងគេហៅថាបានតែធ្វើមួយទៀតឆ្លងផុតនៅសេចក្តីសង្ស័យនិងបញ្ញាមួយទៀតដូច្នេះយើងសិក្សាអំពីរូបហើយមានមកខតែខែឡើងមានអ្វីជាបច្ច័យណាយើងសិក្សាតាមវិបស្សនាជា6ទៅហ្នឹងណានឹងជា6ដែរលើ6ដែរខំមានផាសកជាកម្រិតតាមទៅមានតបវ័យថាមានវេទនាបញ្ញាចេតនាវិញ្ញាណហើយនឹងផាសកវេទនាការស្ដាយនៅអរំបញ្ញាការចាំចេតនាការចិត្តវិញ្ញាណការដឹងផាសកការប៉ះខទាំង5ហ្នឹងទៅចាំយ៉ាងនៅលក្ខណៈរបស់រូបហ្នឹងណាអំឡែងផ្លែងគោះរិនក្បៅលហើយឬក៏ប៉ោគឺថាផលនឹងកាន់យកកាន់យកអញ្ចឹងអរិយធម៌នេះកើតឡើងព្រោះអាស្រ័យនឹងរូបធម៌មានរូបធម៌ជាអារម្មណ៍បានកើតឡើងអញ្ចឹងយើងធ្វើសេចក្តីយល់ថាខទាំងឡាយមាន
បច្ចៈជាគម្រប5គឺកើតឡើងដោយអាស្រ័យចក្ខុនិរុជាបច្ច័យ1ហ្នឹងណាអាស្រ័យនឹងតតៈនិងសត្វៈទៅជានឹងសម្លេងជាបច្ច័យ1ចំណុចហើយនឹងស្ដិនជាបច្ច័យ1អន្តាតនឹងរស់ជាបច្ច័យ1ចាយហើយនឹងខតតៈជាបច្ច័យ1ចិត្តហើយនឹងខជាបច្ច័យនេះខមហាបញ្ញអរូបខចំណុចវេទនាបញ្ញាចេតនាវិញ្ញាណអស្ចៈនោះគឺតាឡើងនៅអង្គីជាជាមួយអរត6នឹងជាបច្ច័យហើយដូចនេះបើធានភ្នែកធានតិចគ្មានចំណុចមានដាក់ក្នុងកាយក្នុងចិត្តទេក៏មិនមានវេទនាបញ្ញាចេតនាវិញ្ញាណអស្ចៈដែរវាធ្វើអីក៏មិនកើតទេព្រោះព្រោះมันមានផ្លូវណាมันមានផ្លូវมันមានខែដែលសម្រាប់កើតដោយបានឈើទេបើស្ទឹងវាស្មានព្រះទៅក៏គ្មានបានឈើដែរប្រែបានឈើទៅដោះឡើងអាស្រ័យនឹងក្រោយអាស្រ័យនឹងទីជាបច្ច័យដែលយើងធ្វើត្រូវហ្នឹងมันយកគាត់ទៅសាស្ត្រហ្នឹងតែសាស្ត្រទៅវាប្រឡេះដោះមកបានទៅជាសំណាមតែជាស្ទឹងនេះបានទៅជាខ្សែទៅជាខ្សែទៅបើគ្មានទូកនឹងសម្រាប់យកទៅសាស្ត្រទៅត្រូវសំថ្មីមិនមានទេដូចនេះចឹងអញ្ចឹងត្រូវនេះវាតាមនឹងទូកទូកជាបច្ច័យខោទាំងឡាយមានតែតែនៅអារម្មណ៍តែចាំតែកិតកាដែលមិនតែតាស់នៅអារម្មណ៍វាអាស្រ័យលើភ្នែកសម្រាប់តាស់យ៉ាងណាមានភ្នែកសម្រាប់ទទួលការតាស់មានទទួលសម្រាប់ទទួលការតាស់មានសម្រាប់សម្រាប់ទទួលការតាស់មានអន្តានមានកាយមានចិត្តសម្រាប់ទទួលការតាស់តែបើតែជាកន្លែងតាស់នឹងគ្មានទេវាគ្មានតែអីទេណាអញ្ចឹងយើងយល់ណាយើងយល់ហើយអញ្ចឹងខតម្លាយកើតអំពើទៅចៃកាលណារលឹកទៅចៃវាគ្មានផងតឡើងទេអញ្ចឹងវាពលសញ្ញាចេតនាវិញ្ញាណថាតកើតអំពើភ្នែកកើតអំពើវិជ្ជាកើតអំពើចំណោះកើតអំពើអណ្ដាកើតអំពើកាយកើតអំពើចិត្តបើសិនជាភ្នែកមិនមានទេទៅជាចំណោះអណ្ដាកាយហើយនឹងចិត្តមិនមានទេនោះវេទនាដែលថាខកកវិញ្ញាណវេទនាសញ្ញាចេតនាអត់មានទេអត់មានទេអញ្ចឹងខនេះកាលឡើងតាមហេតុតាមចៃនឹងខកតែបកតែហ្នឹងកាលណាដែលហេតុមានផលមានណាមានមកខហ្នឹងមានណាតែបើតាំងជាហេតុមានមកខហ្នឹងគ្មានកើតទេអញ្ចឹងធ្វើដូចនេះដើម្បីអស់អញ្ចឹងតតែតំណបត្តិឲ្យអស់នៅចក្ខុតតៈជាអ្នកជាវិហាកាយនិចិត្តគឺអស់នៅអតៈគឺបតញ្ញាអតៈវេទនាបញ្ញាចេតនាណាហ្នឹងយើងឲ្យទៅតាយើងទៅណាទៅតាយើងរូបតតំពីអ្វីជាបច្ច័យរូបតតំពីអត្មាកម្លាំងកម្លាំងនៅជាអំពីអាហាតែនៅតែក្នុងទីនេះមានដល់ពីមិនកម្មចិត្តទៅទៅបញ្ហាតែតែដែលជាហេតុខាងដើមនេះគឺសម្ដៅយកកម្មកម្មណាហេតុខាងដើមណាចិត្តរដូវអាហារនេះគឺ
គឺជាបច្ច័យដែលមានក្នុងបច្ចុប្បន្ននេះបច្ច័យដែលមានក្នុងបច្ចុប្បន្ននៅក្នុងពេលណាដែលមានរូបហើយអញ្ចឹងចំណឹងយើងធ្វើសេចក្តីយល់ថាកុសលនិងអកុសលក្នុងអតីតជាតិជាតិមុននោះកុសលនិងអកុសលក្នុងអតីតជាតិអំពើល្អមានតាំងជាសិលធៀបនេះអំពើអាក្រក់មានសំឡាប់កាត់យល់ជឿរបស់កូនតាមទូទៅកុហកកាត់ទៅវិញហើយអកុសលខទាំងឡាយពេលនេះការនិបានកើតជាមួយនេះគ្មានអកុសលទេគឺមានតែកុសលអំពើល្អជាតែធៀបនេះដែលបានតាមមកអំពើអតីតជាតិមកនៅពេលដែលតែសំខាន់គឺថាខណ្ឌបញ្ចកៈរៀងកាយអតីតជាតិមុនដែលជាតិនេះទេវាបែកយល់ទៅបាននៅតែស្លាប់វារលឹកអស់ទៅទៅនោះឯងរៀងកាយបែកយល់ទៅកុសលធម៌ហ្នឹងវាជាតែចៃរឹងវិបាកវិញ្ញាណនេះហើយព្រលឹងវិញ្ញាណហ្នឹងណាឲ្យទៅមកចាប់ប្រតិភិក្នុងស្ទីមេត្តាណាអ្នកកម្មហ្នឹងតម្រង់វិញ្ញាណហ្នឹងឲ្យទៅមកចាប់ប្រតិភិក្នុងស្ទីមេត្តាចិត្តជាមនុស្សវិញ្ញាណក៏នៅដាច់ទៅផ្លុកទៅនៅឯងរូប30ដែលក្រំកលាបៈកលាបៈប្រែថាតម្រងរូបគឺកើតឡើងរលត់ទៅត្រមគ្នាទៅមានកាយមានកាយជាកម្រិត10មកក្រំទៅមានធ្វើ15ទៅហើយមានហត្ថយវៈទៅរូបគឺបេះដូងកលាចិត្តត្រមគឺថាត្រមតែវិញ្ញាណនឹងឯងទៅទៅជ្រិតភ្លៀតរលត់ភ្លឹកតែឡើងហើយប្រវាំងតែមិនមែនគណៈចិត្តទេមិនមែនវិភ័យចិត្តមិនចាំដែរព្រមប្រវាំងទេដែលជាចិត្តខាងដើមដែលជាតួអង្គនៅភពអង្គនៅកំណើតពេលដែលប្រវាំងតែតែឡើងហ្នឹងគឺមានរូប3ធំធំគឺមានបេះដូងបេះដូងជើងណាបេះដូងហើយមានអីទៀតមានកាយមានរាងកាយហ្នឹងមានធ្វើត្រូវទេប្រោកណាចាំតែមិនមែនការឃើញធម្មដឹងទេមិនមែនការឃើញធម្មដឹងគឺត្រង់តែជាពោលដូចជាការស្វាយយើងប្រៀបមើលការស្វាយដែលវាទៅចេញមកហ្នឹងគឺតែវាមានបីតែអត់ទេតែវាមានសបកនៅហ្នឹងហើយមានពុយសបកមានពុយមានកាច់មានក្រាបមានសតិអីនៅខាងហ្នឹងចែកតាហ្នឹងមានពុយមកតែមិនទាន់ចេញរូបភាពទេយ៉ាងណាមិញនៅពេលតែប្រតិភិវិញ្ញាណចូលមកដល់ធៀបហ្នឹងតែយ៉ាងចិត្តចិត្តកាលានឹងគឺថារូបនឹងកាលានអាស្រ័យនៅនឹងគឺមានបេះដូងផងមានកាយផងមានធ្វើស្រីធ្វើប្រតិភូនៅនឹងផងនឹងកុសលផលញ៉ាំងរូបនឹងឲ្យកើតណានៅប្រតិភិវិញ្ញាណហ្នឹងដែលមកតបពុទ្ធដែលកម្មជាបច្ច័យហើយបានមានវិញ្ញាណហើយបានតរូបដែលទីដល់បានទូមកគឺមានដេះដូងមានកាយមានចិត្តហ្នឹងអញ្ចឹងរូបនេះកើតអំពីកុសលផលជាបច្ច័យយើងនៅក្នុងប្រតិបត្តិបានទទួលថាម៉េចមានរូបមានអ្វីជាបច្ច័យមានវិញ្ញាណជាបច្ច័យហ្នឹងវិញ្ញាណមានអ្វីជាបច្ច័យមានសង្ខារជាបច្ច័យសង្ខារគឺជាទូតាមកុសលផលនៅពេលណាខណ្ឌបញ្ញកៈដែលធ្វើមកពលិមនិយមរិទ្ធិវិញ្ញាណមកចាប់រិទ្ធិវិញ្ញាណស្ទើរជាដែរហើយជាបច្ច័យឲ្យបានរូបធម៌មានធម៌
ឬកាលានដបងក៏ហៅកាលាបៈមាន3គឺមានកាយទេសកៈវត្ថុទេសកៈហើយនិព្វានទេសកៈជាស្រីជាប្រុសអញ្ចឹងរូបនឹងកាយកម្មណាហើយរូបនឹងមិនមែនធំទេលាឆ្មាមានសភាពដូចជាសសៃតៈយើងហ្មងបែងចែកជា16ចម្រៀងហើយចោល15ចម្រៀងទឹក1ចម្រៀងរូបនឹងជាហើយកាលលះនេះកាន់នៅអស់សង្កេតហើយបានកាលលះទៅស្មៃមកគឺយើងស្គាល់ឡើងទៅមកទៅហើយនៃអង្គតិយវាស្គាល់ជាទឹកយើងស្បាច់អញ្ចឹងហើយតែញ៉ាំមកបានគណៈរុចជាដេចបានបញ្ញាតាថាមានដកក្បាលដកដៃដកជើងបានកើតចាក់ខោកើតតតតជាអ្នកតជាវហាដោយសារកម្លាំងកម្មជាបច្ច័យណាកម្មនឹងកម្លាំងឲ្យកម្មនឹងកម្លាំងឲ្យអញ្ចឹងបារូបនឹងឲ្យកម្មមកជារូបអញ្ចឹងរូបនេះតើដើម្បីកម្មជាបច្ច័យតើការចិញ្ចឹម3បែបគឺអាហារណាអាហារគឺថានៅពេលណាដែលប្រតិសន្ធិវិញ្ញាណមកដល់តាំងខ្លួនហ្នឹងគឺអាហារមានបានទៅចិញ្ចឹមរូបហ្នឹងជាមួយជានឹងការកើតឡើងអញ្ចឹងអាហារនឹងក្រោយហ្នឹងណាក្រោយហើយហើយឧបធម្មអាហារលើទឹកដូចជាមនុស្សអញ្ចឹងហើយតាំងទឹកដូចជាបីបាហ្នឹងញ៉ាំជារឿយកើតហ្នឹងញ៉ាំញ៉ាំរូបហ្នឹងកើតកាលឡើងមកបានមិនដឹងគេចិញ្ចឹមដល់បីខែទៀតអញ្ចឹងនៅពេលណាចាំនឹងវាជាកលិងវិញ្ញាណចូលដល់ត្រឹមហើយចាំនឹងវាញ៉ាំងរូបនោះកើតមកសម្រាប់បានទៅជារៀងកាយទៅស្មារតីរបស់ខ្ញុំតែតាស្វ័យចាំទៅមករូបកាយគឺកម្មមានអីមានស្នែកជាកំណត់ដាតកាយដេះដូងទេស័យទេប្រុសនឹងជីវិតគឺថាឡើងទៅការកម្លាំងកម្មហើយអាហារទៅរំទៅហើយចិត្តក៏នៅក្នុងកម្លាំងហ្នឹងដែររដូវអូតូនៅក្នុងពេលណាការកាលឡើងរឹកគឺអូតូផ្ដៅត្រជាក់ដិតហែតមរូបមិនឲ្យស្អុយមិនឲ្យរលួយនៅនឹងស្រាច់ណាតែជាបច្ច័យជួយឧបត្ថម្ភនៅរូបនេះឲ្យចិញ្ចឹមរូបហ្នឹងដល់ពេលសម័យណាដែលមានអារម្មណ៍ប៉ះនឹងកាយខាងក្នុងណាតែទៅជាវិថីចិត្តទៅញ័រដៃញ័រទៀងតាឡើងដោយសារអំណាចចិត្តវាស្ដៅទៅវារឺទៅណាអញ្ចឹងដល់យើងពិនិត្យមើលបច្ច័យទាំង4នេះសំខាន់បំផុតដែលសម្រាប់តវិញគឺកុសលកម្មហើយកម្មនឹងជាបច្ច័យដែលជាអតីតហេតុអតីតហេតុរដូវក្តីចិត្តក្តីអាហារក្តីបច្ចុប្បន្ននៅពេលណាប្រតិភពវិញ្ញាណនឹងវាមកកើតហើយទេក្នុងគប់ហើយទេបានវិញ្ញាណកាលឡើងវិញ្ញាណរូបវិញ្ញាណរូបកាលឡើងវិញ្ញាណអាយតនៈយ៉ាងណាអាយតនៈបានជាបច្ច័យនៃអាយតនៈឫស្មេកតិចតមកដាតកាយចិត្តបានកើតថាកើតវិញ្ញាណថាកើតវិញ្ញាណសញ្ញាចេតនាអរូបតកាលដូច្នេះសេចក្តីគោរពប្រនិបត្តិបានបីសម្ចាត់បំនៅរូបធម៌រាមធម៌គឺត្រូវសម្ចាត់បំនៅព្រលឹងវិញ្ញាណដែលកើតតពីកម្មព្រលឹងវិញ្ញាណរលត់បានអាស្រ័យនឹងសម្ចាត់បំនៅកម្មប្រែអញ្ចឹងទៅគន់បាត់សម្ចាត់បំគន់តែកម្មមួយទៅអស់មានការកើតសំខាន់ប៉ុណ្ណឹងតែយើងត្រូវយល់ណាយើងត្រូវយល់អំពីបច្ច័យក្នុងព្រះពុទ្ធបាទថាអាវេទនាតែអំពីអត្តៈណាអត្តតានទីអយតនៈ
អាយតនៈតែពីរមានរូបយករូបតែពីរវិញ្ញាណវិញ្ញាណតែពីរសង្ខារហើយបានសង្ខារហ្នឹងនៅបានកើតកសលធម៌ហ្នឹងតាមមកទេសិដីតស្នាតណ្ហាបិទបាំងដែលអវិជ្ជាណាមិនដឹងមិនដឹងនៅខណ្ឌបញ្ញកនិតមកឡើយក៏ចេះតែប្រសាចង់បានគប់នេះគប់នោះទៅធ្វើនៅកសលធម៌ស្នាក់ទៀតស្នាក់ស្រែស្នាក់ទៀតលៀនទៅបានជាប្រលឹងយឹងហ្នឹងចេះតែតែចាប់រិទ្ធិទីអន្តរសិអន្តរមកបានទៅជារូបធម៌និរធម៌កម្មបញ្ញកបារូបរៀននោះរហូតទៅដល់ថ្ងៃតាំងអំពីតធម្មជាតិមកអញ្ចឹងយើងធ្វើមកអស់កម្មអញ្ចឹងកាលណាដែលសិនជាអស់កម្មនៅក្នុងបច្ចុប្បន្នជាតិនេះអតីតៈរួចហើយបារូបរូបធម៌និរធម៌នេះណាឥឡូវនេះយើងចម្រើនឲ្យអស់នៅខណ្ឌបញ្ញកទៅអស្ចារ្យសាងអស្ចារ្យជាប់លែងយឹមទៅអញ្ចឹងបានជាស្័យចម្រើនបរមត្តធនឲ្យស្គាល់រូបពិតលៀនពិតឲ្យចិត្តនឹងលឿនណាយដែលប្រកាន់លែងទទួលនៅក្នុងរូបធម៌មានធម៌ទៅចាំអររលឹកទៅណាតែណាអស់អស្ចារ្យនឹងរលឹកកម្មហើយអញ្ចឹងទៅចាំបាត់ក្នុងបច្ចុប្បន្ននេះធ្វើយ៉ាងម៉េចឲ្យអស់ទៅនៅសេចក្តីប្រកាន់ក្នុងខណ្ឌបញ្ចកៈអស់ឧបាទិព្រោះកម្មកម្មទាតាទៀតភពកម្មទាតាទៀតតាទៀតតាទីតណ្ហាអញ្ចឹងភពគឺជាទួកម្មណាអញ្ចឹងកម្មអស់អស់ទៅទៅប្រកាន់អញ្ចឹងលើប្រកាន់ក្នុងរូបធម៌នាមធម៌ឈ្មោះថាអស់តាតែតាចាស់តាទីតស្លាប់ព្រោះខណ្ឌបញ្ចកនេះតាកើតហើយនៅខណ្ឌបញ្ចកគឺជាឈ្មោះជាតិតាចាស់ក្រំព្រះនៃខណ្ឌគឺករីតែគឺចាប់ព្រោះជាតិតែបែកជាជាទួមរណៈអញ្ចឹងធ្វើនៅអបតកម្មយើងទៅប៉ុណ្ណឹងអបតកម្មលើប្រកាន់រូបធម៌នេះមកធ្វើឃើញអញ្ចឹងធ្វើប្រកាន់បាត់ព្រោះវាមានអីគួររីករាយនោះវាឃើញតាមសេចក្តីចិត្តហើយអញ្ចឹងការសកម្មនេះត្រូវឲ្យស្គាល់ខទាំងអស់គឺកលតាមហេតុកម្មតែកាលណាដែលកម្មមានហើយត្រូវមានវិញ្ញាណណាយល់ណាកម្មណាដែលមានវិញ្ញាណហើយត្រូវមានរូបធម៌នាមធម៌ហើយកម្មណាដែលមានមាននាមរូបហើយពេលនោះមានអយតនៈហើយកម្មមានរូបមានរូបធម៌នាមធម៌អយតនៈហើយស្រាប់តែទៀតថាសត្វទៀតថាបកកនកាលឡើងតែកាលឡើងកាលឡើងឯងហ្មងដូចព្រះសម្ដែងថាទៀតថារត់មាននោះព្រោះអាស្រ័យអង្គការប្រជុំនៃអង្គយ៉ាងណាសម្បត្តិសត្វថាសត្វដែលមាននោះគឺមកតាមទីមានខណ្ឌ5ហើយកាលណាមានខណ្ឌ5 5តែមានសត្វមានប្រគល់អញ្ចឹងយើងយល់ថាអញ្ចឹងព្រោះអស់សំកម្មបច្ច័យតែពលញ្ញាណវិញ្ញាណបច្ច័យតែមានរូបមានរូបជាបច្ច័យតែអាយតនៈនៃជាចំណងដាច់តែចិត្តតែមានអាយតយតនៈតាមមានវិញ្ញាណអត្តវេទនាបញ្ញាចេតនាយល់ទេនេះយ៉ាងហ្នឹងអញ្ចឹងខណ្ឌបញ្ញកកាលង្គិតអាយតនៈស្នេហ៍ជាចំណោះអណ្ដាតកាយជាតួរូបខណ្ឌយមបហើយចិត្តនឹងមានតែខ្លះនៅខាងហ្នឹងចិត្តចិត្តចិត្តមានតាំងពីវិញ្ញាណមានតាំងពីអត្តវេទនាបញ្ញាចេតនាហ្នឹងអញ្ចឹងវេទនាវេទនាខណ្ឌបញ្ញាបញ្ញាខណ្ឌអស្ចេតនាសង្ខារកម្មវិញ្ញាណកម្មគ្រប់គ្រងបាត់ខណ្ឌបច្ចកៈ
ចឹងយើងទៅព្រមចឹងយល់ថាអូបើចឹងមានអីត្រូវអំពីការបណិបត្តិអស់នៅកម្មគឺអស់នៅការប្រកាន់លើប្រកាន់ទៅអ្នកដែលមិនស្គាល់បច្ច័យគឺនៅប្រកាន់ហើយការប្រកាន់ហ្នឹងវាមិនមែនជាទួលអ្នកទេអាហ្នឹងជាបច្ច័យនៃការខែទៀតហ៎អាហ្នឹងសមុទ្យៈឧបាទជាងជាសមុទ្យៈហ៎អាហ្នឹងគេហៅសមុទ្ទ័យជាហេតុនាំឲ្យកើតនៅកម្មនេះមានឧបាទជាងជាបច្ច័យតែនៅប្រកាន់ខុសហើយខុសខោអ្នកដែលទន្ទឹងការប្រកាន់គឺជាការទន្ទឹងហេតុនាំយើងរំហេតុអញ្ចឹងវានៅតែកើតដោយតែទៀនមេរចាស់នៅឈឺនៅស្លាប់ទោះតែនៅប្រកាន់ឧបាទានពីក្តីប្រកាន់រំក្នុងអារម្មណ៍ក្នុងរូបវិញ្ញាណសញ្ញាសង្ខារអញ្ចឹងក្នុងអារម្មណ៍ខាងក្រៅនោះអត់ប្រកាន់ទេប្រកាន់ទាំងអស់សត្វតែជាទូកំណើតអស់នឹងសត្វតែជាសមុទ្រយៈបណ្ឌិតដើម្បីសេចក្តីចម្បើសមុទ្រយៈចឹងខលទៅតាមតាមហេតុតាមចាររួមឲ្យខ្លីមកទៅខណ្ឌបញ្ចកនេះដែលចម្រើនទៅគឺអាស្រ័យនឹងឧបាទានអញ្ចឹងបានទៅរលឹកអីឧបាទានណាសឧបាទិសេសនភិនធិញណារលឹកនៅឧបាទានក្នុងបច្ចុប្បន្ននឹងលឹកនៅកន្លែងឧបាទានដែលប្រកាន់ទៅអលិបតានចប់ហើយសពុទ្ធបតានអោះអានឹងចប់ហើយអ្នកបតានតឃើញទុះលែងបតានតឃើញទុះព្រោះបាទានមិនការឡើងឯងទេយកបច្ច័យតណ្ហាអវិជ្ជាណាមិនដឹងទើបប្រាថ្នាទើបមានសេចក្តីប្រកាន់ព្រមហើយមិនដឹងមិនដឹងហើយគឺមិនដឹងខាងដើមមិនដឹងនៅបរមត្តបញ្ញាយ៉ាងណាអត់ដឹងតែរូបធម៌ញាណធម៌ស្មានតែម៉ែអីមានមែនតតុគលមិនដឹងទីទីគឺមិនដឹងត្រៃលក្ខមិនដឹងអនិច្ចំទុក្ខំនិងអនត្តាដូច្នេះឆ្លងហ្នឹងខនឆ្លងហ្នឹងតាក្រំតែកំណត់ដឹងនៅរូបធម៌ឬញាណធម៌ហើយនឹងបច្ច័យមិនទាន់ចប់បច្ច័យទេនៅត្រៃលក្ខទៀតត្រូវឃើញអនិច្ចំទុក្ខំនិងអនត្តាកាលណាឃើញអនិច្ចំទុក្ខំនិងអនត្តាបានធូរស្រាលទៅបីប្រការលែងប្រកាន់វាជាងប្រកាន់ទេណែតែនិយាយយ៉ាងនេះតែនិយាយនេះទៅណែកំហើញជាងទេទុក្ខមានរបស់យើងនេះទៅអីវាតែនិយាយក្រៅនេះក៏វាធូរស្រាលដូច្នេះហើយបានប្រាស់ដែលមានវគ្គប្រាអតកថាចារ្យលោកបានពោលថានៅក្នុងសម័យណាដែលយកជាចរបានឃើញច្បាស់នៅរូបធម៌និងនាមធម៌ព្រមទាំងបច្ច័យបញ្ញានេះហើយតញ្ញាថ្នាក់ដំបូងយត្តបរិញ្ញាបញ្ញាប្រែថាដឹងយល់ទេដឹងការគិតអញ្ចឹងហ៎តែដឹងរឹងទេមិនទាន់មានបានអីទេព្រោះតែស្វែងបានដឹងតាមតការគិតក្នុងលោកយើងព្រមរូបធម៌និងនាមធម៌ហើយបច្ច័យខតើលើកតាមហេតុតាមបច្ច័យបានតែប៉ុណ្ណឹងដឹងថាធម៌មែនធម៌ដឹងថាតើតាមហេតុតាមបច្ច័យខទាំងឡាយក៏ទៅតាមហេតុតាមបច្ច័យវាស្មានអ្នកតាំងស្មានអ្នកសោយវាខតតើខអ្នកសោយខអ្នកតាមណារូបធម៌ទៅមានមកតនជាអ្នកតាមរូបធម៌នឹងទៅជាអ្នកសោយមានដំណើរទៅតាមដែល
វាមកវាបែបអាកម្មតោយណាអត់វាមានតែរូបិតមានតែជាអ្នកកម្មជាតោយកាលណាកម្មជាទូហើយកាលណាតោយជាទូផលនេះតែប៉ុណ្្នឹងឯងចេះបានប៉ុណ្ណឹងចេះនិយាយបានប៉ុណ្ណឹងចេះនិយាយទៅគ្មានអីទេក្នុងលោកនេះមានព្រឹងរូបធម៌មានវត្ថុតាមខែតាមចាយកាលតែប៉ុណ្ណឹងអត់ណាជាសារបានប៉ុណ្ណឹងទេអត់ចាំឃើញអនិច្ចំទុក្ខំនិងអនត្តាទេដូច្នេះបន្តអំពើនៅមកគឺយើងត្រូវសិក្សាអំពីត្រៃលក្ខណ៍យល់ទេណាតោះឡាទៅកលតាវិញឃើញទេត្រៃលក្ខណ៍យើងមិនខ្វះកំណត់ក្នុងអត្តិខែកំណត់ហ្នឹងណាអញ្ចឹងកន្លែងណាខ្វះកំណត់ខែកំណត់កន្លែងណាខ្វះកបោខែកបោបានទៅយកផ្ទះនៅអស់នេះអលយអនិច្ចំទុក្ខំអនត្តានៅត្រង់ណាในตำหน้าประปัตตตามโลกมาตามเพียร6ตนายพอกันนาได้ยืนกันบัดสอรูปธรรมนิมทรยกเคยกาออกไปรสูนไปกาบายเกียเตนกาลุเตรูปาระวะปัสภัยอลบัดอย่างนี้สังเลยวะปัสภัยอลบัดพวกสวรูปอรมาหลายเนาะคลั่งขอนปัสจะมาภัยอลบัดออกไปสูนไปណាដាក់រួចជាប្រកាសខាច់ច្បាប់រំដៅឲ្យប៉ះខាច់ច្បាប់អត់ទៅនិយាយប៉ះទៀតដូចយើងចង្វែរណាតាមួយហ្នឹងយល់ណានេះពេញពេញគំ plex មនុស្សទៀតយើងមនុស្សទៀតគឺដែលបានចម្រើនអណាតានស្ទេឃើញខ្ចូលអស់ទៅអស់ទៅរលត់ទៅខយ៉ាងវយ៉ាងចានចានឬទាំងតែអស់តែរលត់ទៅបែកជាទៅនឹងហើយអនិច្ចំអនិច្ចំព្រោះតែវិធធម៌នោះវាមានធម្មជាតិអញ្ចឹងព្រះកំដៅថាយ៉ាងអនិច្ចំតាំងទុក្ខំយ៉ាងទុក្ខំតាំងអនត្តាធម្មជាតិណាមិនទៀងធម្មជាតិណាទុក្ខធម្មជាតិណាទុក្ខធម្មជាតិនោះមិនមានសង្សារណាអនិច្ចំប្រែថាអស់ទុក្ខំប្រែថាទៀតទៀតអនត្តាប្រែថាអត់សង្សារណាអាសាករណណាអាសាករណអត់សង្សារអញ្ចឹងយើងធ្វើយោនិសោនសិការៈឲ្យបានឃើញចូលចិត្តទៅតែទៅបានយើងបរិកម្មរិទ្ធំទឹកខាងនឹងណាតាដែលមិនទាន់ឃើញអីយ៉ាងនេះតែយើងមិនទាន់បានសិក្សាអំពីកោបុណកោអំពីរូបធម៌នឹងធម៌នឹងបច្ច័យតាមដំណើរធម៌តាមបញ្ញាទិនយើងក៏ស្លាប់នាំគ្នានិយាយអំពីអនិច្ចំទឹកខាងនឹងណាតាដែរពីមុននោះនឹងជាហើយសម្មតិញាណញាណដោយការសន្មត់បាទរៀនសូត្រតទេតែឥឡូវហ្នឹងវាចូលទៅដល់បដិវិធៈណាតែរេវាមកនៅវិញដល់យើងសិក្សាទៅតាមផ្លូវវិបស្សនាដោយត្រង់ហ្នឹងទៅបញ្ញាហ្នឹងគេហៅបដិវិធៈបញ្ញាឬក៏បដិវិធៈញាណញាណហ្នឹងចាក់ធ្លុះនៅប្រតិយពិតដំណើរហើយឬក៏ធរិមធរហ្នឹងឯងតែវាដំណើរធម្មតាមិនទៀងកាលឡើងអស់ទៅកាលឡើងអស់ទៅដំណើរគាត់អញ្ចឹងស
ីដើមយើងអត់យល់ថាអញ្ចឹងទេយើងសង្កត់ថាទៀនក្នុងរបស់ដើមទៀនអញ្ចឹងណារបស់ហ្នឹងមិនទៀនយើងដល់វាថាទៀនតែបើយើងសន្និបាតទៅយើងបានឃើញថាវាមិនទៀនណែក្នុងរបស់ដើមទៀនទៅគឺឃើញហើយឃើញថាមិនទៀនក្នុងរបស់ដើមទៀនណែទីដើមឃើញតែទៀនក្នុងរបស់ដើមទៀនឥឡូវទៀនឃើញមិនទៀនឃើញមិនទៀនក្នុងរបស់ដើមទៀនណែចំណែអញ្ចឹងទៅឥឡូវអស់មានទេមានអញ្ចឹងទេដំណើរអស់ទៅដំណើរសូនទៅដំណើរបែកគ្នាទៅរលត់ទៅនៃទៅយោទៀតនេះនឹងជាទូអនិច្ចំអនិច្ចំក្នុងខ្យល់នឹងអនិច្ចំហ្នឹងធម្មជាតិណាដែលមិនទៀងធម្មជាតិនោះជាទឹកទឹកលំបាកចឹងតាកាលឡើងនៅខ្យល់ខ្យល់ពវៀមិនទៀងតាឡើងហើយវាមកវិញចឹងនេះតាឡើងហើយលើដែរវាមកវិញទឹកលំបាកទៀតទៀតទាំងផ្លូវកាយដឹកទៀនទាំងផ្លូវចិត្តក្តៅតាមតិនចាក់ដោតពេញកាយទាំងអស់ជាទុកក្នុងផ្លូវកាយសេចក្តីលំបាកអូចចិត្តបើឡើងជាទាំងអស់ជាទុកតាមផ្លូវចិត្តព្រោះតែសង្ខារធម៌ធម្មជាតិនេះឥតខ្លំតាណាឥតខ្លំតាជាធម្មជាតិបែរជាសូន្យទៅឥតខ្លំតាអត់មានខ្លំតែឡើងបែរទៅដូចដើមពុះទឹកយើងមើលការកាលឡើងនេះខ្យល់ដូចនេះទេការកាលឡើងហើយបែរជាទៅលើទៅនឹងអានិច្ចំទុក្ខអនត្តាក្នុងបច្ចុប្បន្នណាដែលវាកំពុងតែប្រព្រឹត្តទៅក្នុងរូបខណ្ឌក្រុមចប់អញ្ចឹងតែជាវត្តនឹងប្រទេសរបស់កាយចាប់ដូចចឹងតែបាត់ជើងក៏ដូចនេះតាមណាដែលបញ្ជាក់ជើងគេនេះទេណាយើងមើលទៅឃើញអញ្ចឹងអានឹងអត់តែមានបរកម្មទេឃើញហ្មងចំណែទៅឃើញអញ្ចឹងព្រៃវត្តបញ្ញានឹងមានបរកម្មឲ្យចឹងទៅខាងនឹងអាបាណាអត់តាន់ទេអត់តាន់មានមានការបរកម្មទេគ្រាន់តែធ្វើយោនិសោនិសិការាធ្វើទឹកចិត្តទៅតាមតភាវៈដែលវាកាន់ឡើងហើយវាលុបទៅកាលឡើងហើយវាលុបទៅរបស់ណាវាមិនទៀងអស់ទៅរបស់នឹងវាខ្លំទេអញ្ចឹងវាមិនទៀងអនត្តាវាមានសេចក្តីទុកទុកតើទេយ៉ាងណេះទុកតើទេការកាលឡើងរសង្ខារធោះបានមកជាទុកតែម្យ៉ាងហើយរលត់ទៅអត់ខ្លំតាទុកទុកតើទេយើងមើលរូបារម្មណ៍អលិក្លែតប៉ះលបាត់ដំណើរនឹងចាំងបាត់ហើយញោមញីចាក់ហូបញោមញីពិបាកផ្លូវស្នែងតបនោះតបនោះការឡើងលើទៅវាលំបាកផ្លូវស្នែងដែលជាទួលទឹកក្នុងចិត្តការឡើងនឹងផ្លូវស្នែងទៅលោកយាយដល់កូនមកសบายកូនបលអត់ទៅពិបាកតាមផ្លូវស្នែងទេណាពិបាកហ្នឹងណាពិបាកតាមផ្លូវស្នែងស្នែងឃើញលំបាកចិត្តមកជាទុំសំឡេងឮរលត់ទៅពិបាកចិត្តពីជេរបាច់ពិបាកចិត្តពិបាកនៅសភាវៈវិញអញ្ចឹងវិជ្ជាជន់រូបធម៌នេះមកធម៌ជាធម្មតាហើយអត់ខ្លឹមសារកើតរលត់កើតរលត់កើតរលត់
ចឹងក៏យើងដើម្បីស្គាល់តែធ្វើដំណើរធម៌ទេយើងអត់ស្គាល់បានយើងក៏សង្កេតធ្វើការសង្កេតនៅត្រៃលក្ខធម៌ដែលកាលឡើងតាមចក្ខុតាមសោតតាមទៀនអ្នកតាមជីវហាតាមកាយហើយនឹងតាមចិត្តអញ្ចឹងទឹកវេទនាកាលឡើងដែលមានប្រកបតាមទៀននេះយើងអាចដឹងថាទឹកនោះមានពីរហើយភ្លើងទឹកភ្លើងពីលេះទៅលេះមានភ្លើងទឹកភ្លើងពីលេះមានភ្លើងទឹកភ្លើងពីលេះភ្លើងទឹកគឺជាទឹករបស់ចក្ខុទឹករបស់សោតទឹករបស់ធៀនអ្នកទឹករបស់ជីវហាទឹករបស់កាយយៈនេះភ្លើងទឹកណាភ្លើងទឹកជា5ហ្នឹងគឺមានជា6មាន5ទឹករបស់ចក្ខុទឹករបស់សោតទឹករបស់ធៀនអ្នកទឹករបស់ជីវហាទឹករបស់កាយយៈអានឹងទឹក5ហ្នឹងគេហៅភ្លើងទឹកចិត្តដែលសោយយកនៅអារម្មណ៍ជាទុក្ខរបស់ចិត្តពិបាកក្នុងចិត្តនេះតែចិត្តទៅពិបាកអំពីអារម្មណ៍ដែលបង្កចក្ខុបង្កសោតបង្កធានៈជីវហាកាយហើយចិត្តនេះជាទុក្ខរបស់ចិត្តភ្លឺកិលេសទុក្ខរបស់ផ្នែកទុក្ខរបស់នាមទុក្ខរបស់សំឡេងទុក្ខរបស់ចិត្តទុក្ខរបស់ក្លិនទុក្ខរបស់ចិត្តទុក្ខរបស់រសទុក្ខរបស់ចិត្តទុក្ខរបស់កាយទុក្ខរបស់ចិត្តទុក្ខរបស់ចិត្តទុក្ខរបស់ពណ៌ទុក្ខរបស់ចិត្តវាកាលសុទ្ធតែជាទុក្ខទាំងអស់ព្រោះរសអាណានិចង់ហើយនឹងអនត្តាចក្ខុជាធម្មជាតិមួយប្រមូលផ្ដុំមកវារូបមន្តនៅនឹងមានរូបមន្តនៅនឹងបាពុទ្ធរូប4និងអបាទិរូប24ហ្នឹងនៅចក្ខុរបស់នេះជាធម្មជាតិឈឺផ្សាតែតែចក្ករីតែតែទៀតមានដៃស្ដៅដៃរជាទៀតទុករបស់ផ្នែកដែលចិត្តតាមយកមកជាអរំលំបាកទុករបស់ចិត្តតែជាមានរូបនៅហ្នឹងមហាពុទ្ធរូបនិងអបាទិរូបនៅហ្នឹងហើយរបស់នឹងត្រូវឈឺផ្សាត្រូវរលាត្រូវបាក់ធាតត្រូវកម្ដៅត្រូវចាប់ត្រូវចាប់ទុករបស់រាជាមិនទុករបស់ណាណាទេទុករបស់ជាទេព្រោះយើងមិនមានយើងអត់មានផងអត់មានតែកុលណាទុករបស់រាជាតែចិត្តនឹងទៅស្ដាយត្រង់រាជាទុករបស់នេះទុករបស់ចិត្តចំណុះមានមហាពុទ្ធរូបនិងអបាទិរូបនៅនឹងហើយមហាពុទ្ធរូបតិរូបមានជាធម្មជាតិប្រែប្រួលណាជាធម្មជាតិប្រែប្រួលឈឺផ្សាតិចក្តៅចាប់ចាប់នៅក្នុងច្រមុះនឹងជាទុក្ខរបស់ច្រមុះដែលចិត្តយើងនេះទៅតោងយកមកជាអារម្មណ៍ទុក្ខរបស់ចិត្តម្ដងទុក្ខរបស់អណ្ដាតទុក្ខរបស់ចិត្តអណ្ដាតនឹងមានអីខ្លះមហាពុទ្ធរូបតិរូបនៅណាអញ្ចឹងមហាពុទ្ធរូបនិងអបាទិរូបជាកន្លែងទុកទៅដោយជំនឿព្រោះជាធម្មជាតិកាលឡើងតាមហេតុតាមបច្ច័យកាលឡើងតែមានការប្រែប្រួលលុតទៅអស់ទៅសូន្យទៅគ្មានខំថាម្ល៉េះហើយបានជាអណ្ដាតនេះទៅមានទុកគេហៅភ្លើងទុកនិងទុករបស់អណ្ដាតទេរីឯចិត្តយើងទៅតោងយកការឈឺចាប់មកធ្វើជាអារម្មណ៍បានជាទុករបស់ចិត្តម្ដងកាយទុក្ខរបស់កាយ
ចាប់តែចំសារបាតជើងមហាពុទ្ធរូបនិងបាទិរូបទៅហ្នឹងជារូបហ្នឹងរូបបតីទេរូបបង្ខំចិត្តណាដែលជាហើយរូបអញ្ចឹងការបែកជាចាស់ចាស់ក្រំព្រះការចាប់ចាប់ក្នុងព្រៃរៈគឺជាទុក្ខរបស់រូបទុក្ខក្នុងរូបព្រោះព្រោះវាជានៃចੰងនិងអនត្តាអ្នកប្រមូលមកមកលើទៅទុក្ខហ្នឹងទុក្ខខាងដែលចិត្តយើងទៅតោងចាំយកមកដោយសារអំណាចនៃការប្រកាន់ដោយដែលមានអវជាជាបច្ច័យបានកើតទុក្ខអញ្ចឹងទុក្ខរបស់ចិត្តអារម្មណ៍មួយមកប៉ះនឹងចិត្តដែលវាមិនមែនជាអារម្មណ៍បច្ចៈកោសតកិណជីវៈតែយើងហៅថាក្រំតតាទៅរូបក្រំសភមរូបដូចជាចិត្តទឹកដែលមានកិរិយាប្រែប្រួលម្ដងចេះម្ដងចុះអានឹងជាទុក្ខរបស់ធម្មៈដែលចិត្តយើងទៅតាមមកទុក្ខរបស់ចិត្តអញ្ចឹងភ្លើងទុក្ខភ្លើងកិលេសណាភ្លើងទុក្ខភ្លើងកិលេសដែលហៅថាទុក្ខសច្ចៈព្រមទុក្ខសច្ចៈនោះអញ្ចឹងធម្មជាតិនេះកើតឡើងលើទៅសូនទៅអត់ខ្លាំងតាវាជាទុក្ខប្រះអរិយៈរបស់ទឹកជនខុសគ្នាបតិជនមានទុកប្រមាណប្រះរយៈមានទុកប្រមាណបតិជនមានទុកពីរទុកក្នុងរូបទុកក្នុងនាមប្រះរយៈមានត្រឹមតែទុកមួយទេទុកក្នុងរូបនាមមានទុកទេអញ្ចឹងហ៎ហាសម្យាទៅទេព្រួយព្រោះបតិជននៅមានអវិជ្ជាទៅសង្កត់តាមនេះជារបស់ហើយនឹងជារបស់ហើយហើយដារូបារម្មសតិរម្មគន្ធិរម្មរតារម្មបតិរម្មដែលជាអារម្មណ៍ខាងក្រៅសត្វតែជាទុកដូចនេះទុកក្នុងរូបទុកក្នុងចម្លែងទុកក្នុងក្លិនទុកក្នុងរសទុកក្នុងផលតពៈរឹមស្ដៅលហើយទុកក្នុងចិត្តនឹងចឹងនឹងដំណើរធម៌នឹងចឹងគ្មានអនាគតប្រកបជាទេធម៌សត្វក៏ប្រកបទៅយើងបានឃើញចឹងអានឹងទៅហៅបដិវេតបញ្ញាហើយដល់ឃើញអញ្ចឹងបានយិនយោនិសោមនៃសក្ការៈធ្វើទឹកអញ្ចឹងនិយាយថាអោរូបੰទុក្ខੰណារូបនេះទុក្ខណែវេទនាទុក្ខੰវេទនាទុក្ខណែសញ្ញាសង្ខារវិញ្ញាណទុក្ខੰវិញ្ញាណនេះទុក្ខណែតែបានធ្វើទុក្ខអញ្ចឹងធ្វើទុក្ខអញ្ចឹងយល់ទេហ៎និយាយញ៉ាំបានទេហ៎អញ្ចឹងយើងកុំភ្លេចណានៅពេលណាដែលយើងមកស្គាល់ឬកាន់ទុក្ខាតាមតើយើងស្គាល់ឯងមុនស្គាល់រូបធម៌និមធម៌និងបច្ច័យនឹងតាមផ្ទះនៅឃើញចឹងឃើញចឹងបានឃើញតាកើតនឹងតាលុបហើយបើមិនចឹងធ្វើមិនកើតទេព្រោះរូបធម៌កណាប៉ះទៅអស់ទៅសូន្យទៅពេលណាយើងដឹងតាន់អានឹងពេលហ្នឹងយើងអត់តើទុកទេក្នុងចិត្តនេះចិត្តតើទុកមកពីមិនបានដឹងតាមចិត្តណាមិនបានដឹងទៅរូបក្នុងចិត្តទុកការធ្វើទុកក្នុងចិត្តនៅអនិច្ចំទុកខੰនឹងអនត្តារឿយរឿយដោយអំណាចការធ្វើនៃកិរិយាកាលឡើងកលុតិរិសង្ខារផងនឹងហើយហៅតៃរណៈបរិញ្ញាយល់ទេនេះហ្នឹងអានឹងតៃរណៈតៃរណៈបញ្ញាប្រែថាពិចារណាឃើញ
ពេលថាចាណាពេលថាស្ទីបែកចែកផ្លឹងផ្លែណាឃើញចេះបែកចែកហើយខនឹងកែរលឹកតតនេះនេះកែរលឹកតតនេះអាយតនៈខាងក្នុងនិងខាងក្រៅអតីតកាលឡើងហើយរលឹកទៅនេះដូចនេះបច្ចុប្បន្នកាលឡើងហើយទៅអនាគតកាលទៅដូចនេះអបច្ចុប្បន្នយ៉ាងម៉េចអតីតក៏ចាំអនាគតក៏ចាំដូចនេះចាំអតីតវាវិញមកហើយអនាគតក៏វាមិនទាន់ទៅដល់ចឹងយើងសម្ដែងអារម្មណ៍ទៅបច្ចុប្បន្នតែបច្ចុប្បន្នគឺចឹងបានដូចទៅថាមានរូបੰងអនិច្ចំមានរូបੰងទុក្ខំមានរូបੰងអនត្តាមានរូបនេះមិនទៀតមានរូបនេះឯងជាទុក្ខមានរូបនេះមិនដែលជារបស់ខ្លួនអញ្ចឹងការបរកម្មនៅអនិច្ចំយើនេះសោតធ្វើទុក្ខនិចិតថាអស់ទៅនេះបរកម្មអាប់ណាអាប់ប្រែទៅអស់ទៅក៏យ៉ាប់ហេតុនេះអនិច្ចំបែរអាប់ថាអស់ទៅព្រោះទុកចិត្តការអស់ទៅឈ្មោះតកាបរកម្មនៅអនិច្ចំការបរកម្មនៅទុក្ខំដែលអត្ថភាពទៀតប្រែប្រួលនេះព្រោះទុកចិត្តអញ្ចឹងព្រោះឃើញអញ្ចឹងការបរកម្មឋានតាដែលអត្ថាអាសាការអាសាការភេទនេះអត់ខ្លឹមសារมันមានខ្លឹមសារมันមានខ្លឹមសារអ៊ឹមពុទ្ធគិតរឿយរឿយបើតើឃើញហ្នឹងណាយល់ទេបានឃើញហ្នឹងគាត់នឹងបានឲ្យបានឃើញហ្នឹងចំដែរហ្នឹងគាត់សុខចិត្តផ្ងនេះដល់ធ្វើកើតកើតចែងនោះណាចែងមកទេអញ្ចឹងលក្ខណៈ3យ៉ាងអនិច្ចំទុក្ខំនិងអនត្តាខតម្លាយ3នេះបើបុគ្គលណាបានឃើញនៅនឹងឈ្មោះថាជាអ្នកបានត្រាស់ដឹងនៃត្រៃលក្ខណ៍នឹងឈ្មោះថាអ្នកមានបញ្ញានឹងលក្ខណៈរបស់បញ្ញាណាដែលគេអាចស្គាល់ពួកបញ្ញាមានលក្ខណៈដូចម្ដេចបញ្ញាមានលក្ខណៈថាមានកិរិយាកំចាត់បង់នៅងងឹតមោហំនៅនៅងងឹតបងដែលជាគ្រឿងបិទបាំងនៅសភាវៈ30នេះបញ្ញាមានលក្ខណៈអញ្ចឹងអញ្ចឹងបញ្ញានឹងឃើញអនិច្ចំទុក្ខំនិងអនត្តាតាមពិតដែរកំចាត់បងនៅងងឹតគឺមោហៈល្ងងតែឃើញតែទៀងឃើញថាសក់ឃើញថាខ្លួនពីដើមមកនោះឥឡូវបានឃើញអញ្ចឹងអានឹងឈ្មោះថាមានបញ្ញាណាមិនទាន់ឃើញអនិច្ចំទុក្ខំអនត្តាមិនទាន់មានបញ្ញាទេណាអើធំទាន់ឃើញទេអត់ខោព្រះតើពេចតែងហ្នឹងមិនមែនខោព្រះទេអាហ្នឹងត្រៃលោកហ្នឹងស្អាតឃើញចឹងពេញហ្នឹងគេហៅត្រៃលះលះលះត្រៃត្រៃមកពីអីតែត្រៃមកពីថេប្រែតបីលះលះលះអណៈអញ្ចឹងអ្វីដែលជាគ្រឿងសម្គាល់3យ៉ាងនឹងហៅតែបានខោនៅបានបញ្ញាដែលបានខោបានខោស្អប់តែណាវិចារណាឃើញអស់ទៅទៅទៅអត់សំសាទូស្រាលលែកទៅប្រកាន់បានតែធូរណាទូស្រាលស្ងប់អាហ្នឹងសមាធិចិត្តកើតក្រោយបញ្ញាអញ្ចឹងហ៎អញ្ចឹងសមាធិមានពីរណាយាយណាសមាធិខាងដើមកើតមុនវិបស្សនាសមាធិខាងក្រោយកើតក្រោយវិបស្សនាវិញ
ចិត្តស្ងប់ខាងដើមដើម្បីបាននៅវិបស្សនាចិត្តស្ងប់ខាងចុងអានិសង្ឃរបស់បញ្ញាយល់ទេនេះគាត់នេះចឹងអញ្ចឹងធម៌មកដល់ស្រីលក្ខហ្នឹងគាត់បាត់ខាងដើមច្រើនណាស់ហើយនេះតង្វងចូលមកហ្នឹងតង្វងចូលមកហ្នឹងស្គាល់អីខ្លះបានចូលដល់ស្រីលក្ខបានបញ្ញានោះសតិនិងបញ្ញានឹងបានឃើញបច្ច័យបានឃើញមានរូបបានហើយខាងដើមនោះបានចិត្តស្ងប់តែបរិសុទ្ធអញ្ចឹងកម្មវិធីសិក្សារបស់យើងដើម្បីបានគឺយើងដើរតាមផ្លូវហ្នឹងទេណាដើរតាមផ្លូវហ្នឹងផ្លូវនេះគេហៅសម្មាមគ្គសម្មាបរិបត្តិបាននៅតែផ្លូវត្រូវផ្លូវប្រំបាត់ត្រូវអនិវត្តទេបរិបត្តិប្រំបាត់មិនត្រឡប់ក្រោយមិនវិលក្រោយវិញទេហើយអ្នកដែលរំលងខាងដើមហ្នឹងគុំតែវិលក្រោយទេតើវាទៅមួយបានថាប៉ះដឹងអស់ទៅសូន្យទៅរូបារមណប៉ះខាច់ដឹងអស់ទៅសូន្យទៅតែជាប៉ះដឹងអស់ទៅសូន្យទៅបាទធ្វើទៅអត់ដែរយ៉ាងហ្នឹងតើធ្វើទៅអត់ដែរដូចយើងនិយាយបានយល់យល់បានខាងចឹងបានទេសនាចឹងបានតែណាវៃតែមកប៉ះខ្លួនឯងហ្នឹងវាមិនបានវាមិនដែលឃើញវាមិនដែលឃើញតែនឹងមុខជីវិលវិញហើយវាខ្វះអីវាខ្វះខោដែលស្មារតីតម្លៃមិញមុននឹងឃើញការអស់ទៅនឹងសូន្យទៅហ្នឹងតែស្គាល់រូបពិតនាមពិតស្គាល់តែចិត្តរបស់រូបពិតនាមពិតអស់ការសង្ស័យសេចក្ដីបណិបត្តិដើម្បីស្គាល់រូបពិតនាមពិតគឺយ៉ាងម៉េចកើតតែគ្រឿងកោវាយ៉ាងម៉េចខ្លះនេះវាសំខាន់ប៉ុណ្ណឹងទេអញ្ចឹងវិបស្សនាមិនមែនប្រយោជន៍ទេណាវិបស្សនាប្រំបាត់ឯណេះទេតាមចក្ខុសោតៈធិនជីវហានកាយមនោហើយសមាធិចិត្តមួយគឺជាទីតាំងធំណាស់សម្រាប់សេចក្តីចម្រើននៃវិបស្សនានឹងវាប្រាមួយទៀតសមាធិជាទីតាំងធំណាស់សម្រាប់ចម្រើនវិបស្សនាវិបស្សនាមិនកើតឡើងដោយអំពីសមាធិមនីមួយណាសមាធិមានហើយបស្សនាមិនខ្លាំងដោយអំពីសមាធិទិនណាទៅនេះណាដល់បានធរបានសមាធិខ្លាំងហើយដល់ទិនជាបញ្ញាមកធ្វើជាទៅហើយសមាធិនៅខ្ចីអញ្ចឹងប្រារយៈលោកឲ្យយើងធ្វើអញ្ចឹងឧទាហរណ៍ថាយើងពិចារណាធរអីមួយរារូបធម៌ទីធម៌តលលោកឲ្យយើងសំងំសមាធិទៀតឲ្យច្រើនដែលច្រើនហើយបានចឹងទៅកំណត់រូបរហូតដល់អរូបឥឡូវរកឃើញរូបនៅអរូបតាមជាប្រមួយបានហើយឥឡូវចូលទៀតហើយទៅសំងំសមាធិទៀតឲ្យចាស់ខ្លះឲ្យទុំល្អបានស្វែងរកបច្ច័យយល់ទេឲ្យបញ្ញាឲ្យចិត្តឆ្លាតស្អាតណាគេថាចិត្តកាន់ប្រសន់នឹងហើយទៅចិត្តនឹងឆ្លាតស្អាតដូចជាទឹកដែលផុតលើស្លឹកឈូកឬក៏ទឹកដែលផុតនៅលើភក់ដែលវារងផ្កាស្អាតទៅហ្នឹងអាហ្នឹងអញ្ចឹងពីព្រួយអ្វីដែលយើងមើលមិនឃើញហ្នឹងនាំទៅគ្រឿងបាំងបាំងគឺនិវរណៈបរិយត្តិឋានណែកន្លែងហ្នឹងណាហើយបរិយត្តិឋានណែ
បរិយធម៌ប្រែថាតលេះក្រសង្កល់ចិត្តមិនឲ្យលូតឡើងឃើញច្បាស់នៅសតាសិតនេះណានេះបរិយធម៌នេះវាសកត់ហ្មងវាឲ្យយើងឃើញធម៌តាមចិត្តទេដូច្នេះនិវរណៈមានតែត្រឹមឈានសមាបត្តិទេបានរឹងឲ្យផុតអំពីចិត្តបាទបើសិនជាតាំងបានផ្លែទេប្រកការនោះមិនមែនមហកតារមមកផ្លែទេមកកណ្ដាក់នឹងកដែលវិញអត់ទៅវិញទេអញ្ចឹងបានជាទៅមានកម្មយកចិត្តកម្មមហកតារមគឺចិត្តឲ្យឡើងទៅកាន់អបរាឥឡូវនេះរែនរូបសរិយមធម៌ពេកហើយប៉ុន្តែរែបច្ច័យពេកសោះបច្ច័យណាមិនបាននិវរណៈជាបោអញ្ចឹងត្រូវខែមសមាធិទៀតចូលកាន់ឈៀតយកគៀវចរថាបើបរិការថាបើសិនជារើសរែបច្ច័យឃើញទេត្រូវវើទៅមកកាន់ឈៀតសមាធិទៅព្រោះចាក់ខ្លាឲ្យចិត្តសំណំនឹងឲ្យចិត្តបរិសុទ្ធខ្លាទំពេញទៅសមាធិតែចេញទៅសមាធិឃើញបច្ច័យហ្នឹងគេណាបើឃើញវាចៃរែផ្លែលាំឃើញទៀតសំណំនឹងឈៀតទៀតចេញវាឈៀតទៅទៅកំណត់ការអស់ទៅសូនទៅតាមឈៀតតាមអស់អញ្ចឹងបានជាទុកឈៀនជាលេណឋានរបស់អ្នកធ្វើសង្គ្រាមចេញអ្នកធ្វើសង្គ្រាមត្រូវការលេណឋានក្នុងសម័យណាដែលគេទៅច្បាំងបានដែនដែលនោះស្វ័យបរិយាជាហើយយល់ទេនេះយ៉ាងណាប្រខៃណាក៏ដែលពឹងផ្អែកឈៀនគឺព្រមតាមព្រះអង្គអស់នៅចាំយល់ជាអ្នកដប់អស់ខណ្ឌបញ្ញកៈប្រាំដឹកទីបកពើជិះទូកឆ្លងទៅមកខាងតាខាងខាងព្រះការទូកខាងណាព្រះការមិនទាន់ឆ្លងក្រោយក្រោយយ៉ាងនេះក៏ដល់ក្រោយហើយលែងព្រះការទូកទៀតហើយយ៉ាងណាមិននៅពេលណាអស់សង្ឃយោជាអ្នកបបហើយព្រះអរិយលែងឆ័យហើយវាកើតចម្រើនជាសមាបត្តិនោះបើសិនជាលោកចូលដល់បែបសេចក្តីសុខនិងប្រទេសសម្បជាញ្ញក្នុងបច្ចុប្បន្នមែនទេមានដើម្បីច្បាំងនឹងស្មាំងទេអញ្ញតើធ្វើសង្គ្រាមតែជីកលែងថាដាក់ហោមហាអេនៅនឹងគ្រប់គ្រាន់នៅបានផ្លើទៅច្បាំងជាមួយស្រីនៅយោធានឹងបានប្រកែដាក់ដើរទៅឲ្យក្រោះដែកជះទៅច្បាំងបើច្បាំងហើយទៅទៅតែអស់កម្លាំងធូរដៃឲ្យត្រៃធូរឲ្យដើរចាប់ចាប់ដៃហើយធៀបខ្លួនរត់ចូលទៅក្នុងលាគឺលែងថាហើយតែដេកពីផឹកមានកម្លាំងទៅព្រាត់បានឡើងមកបានខ្លាំងរហូតទៅយ៉ាងយូរយូរទៅទៅវាយយកប្រទេសបានស្វ័យបរិជារបស់ខ្លួនទៅទៅបានយកតាមតការៈរង្វាន់អំពីស្ដាច់យ៉ាងណាយកគៀវចរទាំងឡាយដែលត្រូវវាយជាមួយនឹងខ្មាំងរាជៈទូសាមហាខ្មាំងលោកៈទូសាមហាគឺត្រូវការតែគេលំខានគឺចម្រើនជាសមាបត្តិហើយបានចាត់យកនៅអាវុធមកកាត់ពិចារណានិកម្មកខណ្ឌអាការអស់កម្លាំងធៀបនៅក្នុងសម័យណាត្រូវមកពួនសំណំក្នុងឈាមព្រោះឈាមមានអីបេតិកាមកសុខណាអាហារនេះអាហារបាយទឹកក្នុងលេខឋានរបស់ឈាមគឺតាមមកជាបេតិបតិសុខណាមកឯងមានកម្លាំងគ្រប់គ្រាន់ចិត្តអាចបរិសុទ្ធហើយបានតែងទៅពិចារណាអនិច្ចំទុក្ខំនិងអនត្តាមកទៀតរហូតដល់បានជ័យជំនះនៅលើស្មាំងផ្លាយខ្លួនទៅជាតិថៃណាប្រោះ
ដែលថាអ្នកអ្នកបតតោកូនប្រសថាគុតនិយាយបានយកដល់បានគេហៅថាព្រះអង្គជាកថាណាស្ដជាអក្សរឯណៃយកបកក្នុងលើព្រមទាំងទេវលោកណាបានឋានៈនេះបានឋានៈអញ្ចឹងកុំភ្លេចត្រង់ឥឡូវនេះបាត់ខំឧបាសនាអានអីលើកឋានគឺអនាបានសេតនិយាយណាអានហ្នឹងក្នុងស្នេណាពវិនអនាបានសេតចេញទៅកំណត់ឧបាសនាអស់កម្លាំងកណាចូលមកដំណំវិញចេញទៅចេញទៅចេញទៅអញ្ចឹងបានវាយខ្មាំងប្រកាសបានមានអំណាចគ្រប់គ្រាន់ហើយក៏អត់មានសមាធិចិត្តទេដល់អស់ពីដឹងក៏អស់ទៅសូវទៅទៅណាទៅនៅអីបើចិត្តមានតាមមកចាប់ទៅទៅតែទីសក្ខៈអត់មានអញ្ចឹងត្រូវទៅនៅគេហថាគឺកាមវិតកៈជាបារវិតកៈវិហិនតាវិតកៈតែនៅផ្ទះចាស់ដែលខ្លួនស្លាប់នៅយូរហើយមិនដឹងមានទៅនៅទីណាដូចចិត្តស្ងប់វាមិនមានមានតែចិត្តមិនស្ងប់អញ្ចឹងទៅនៅផ្ទះដែលជាដូនជាតាចៃឲ្យយូរហើយគឺអបសរវិស្កៈចាស់បីព្រះរិទ្ធិកាមខ្លះទៅព្រះរិទ្ធិជាបាទខ្លះទៅព្រះរិទ្ធិទេតាដូចនេះដូចមានស្អីទើបទឹកចិត្តអញ្ចឹងយើងត្រូវធ្វើចិត្តឲ្យស្ងប់ចម្រើនទៅនាំក្នុងអនាបាតិហើយកុំខ្វល់ចិត្តអំពីគេនិយាយថាឲ្យនៅយ៉ាងណាអត្តាហេអត្តនោនិថោខ្លួនឯងទីតឹងខ្លួនឯងសត្វធិអត្តធិបច្ចតੰនិយាយអញ្ញាមតោតយីសេចក្តីស្អាតមិនស្អាតដោយបច្ចលើខ្លួនឯងគ្មានណាជួយជាងជាងខ្លួនយើងជួយខ្លួនយើងទេអញ្ចឹងកុំខ្វល់នឹងសត្វសត្វរូបតែត្រង់តែលំលឺហើយលឹកទៅណាសំខាន់ណាថាឲ្យថាទៅដូចគាត់នៅកាលឡើងលឹកទៅគេថាឲ្យយើងមកណាបានបស្សនាមកនឹងឃើញអានេះចាំងតាឡើងស្អាតអបាត់អត់មានលឺសូរណាយឺលឺសូរលំសុខទៅបាត់ទៅតែបានប្រារយៈលោកអនុវលទេដូចនៅបន្តបាត់ទៅនឹងទៀតណាគេថាឲ្យលោកគេជះឆ្អេះគេថាមិនលោកលោកវាទៅវិញពីសួរបាយបាទគេនោះដើរចឹងរីបាទគេថានោះខ្លាចជាទេគេថាខ្លាចជាអត់ហ៊ានតងជាណាយើងគាត់ថាប្រឹងរបបាត់អត់ទេតែទៅខ្លាចជាបាទទេយើងមួយចំនួនពីកសែតណាឃើញណាដាច់ក្រឹងម្លឹងទៀតមានលោកសំពេញទៅបញ្ញាដូចជារលកទឹកព្រិញទាំងអស់ពីកសែតខ្លាំងណាស់ឲ្យតែលឺសូរប្រារហន្តណាទៅសួរផ្កាផ្កាញ់ដែលរីកវិបដឹងថាតម្លៃអញចេះដាច់ណាក្រុមលិនហ្នឹងចំណងនេះដែរណាអុយប្រារយៈទាំងអស់លោកគាត់លឺសូរសលេងមកខោប្រៃឲ្យតែមកខោប្រៃទៅទៅជាប្រងវលិនបានខែនៅមីនះខរនឹងកាន់តែក្រាស់ឡើងខែទៀតតើអោណោក្នុងលោកនេះមានអំណាចចេះជាងអញទេគេស្គាល់និយាយមួយមនុស្សអីនិយាយឡើងអានតែទីអានតែខំអានតែពឹងស្ទាល់អានខ្លួនឯងស្បាច់ហើយលោកមានតែលវលីបងលោកគិតថាវាមានណាស់ឈ្នះហើយក៏មានណាស់អ្នកចាញ់ពីប្រាណជារូបធម៌នឹងធម៌ហើយហើយទៅបាត់អាណាគេថាចាញ់ថាឬអាណាថាឈ្នះថាលើកទៅកំដងយ៉ាងមានតែប្រយោជន៍អីលោកតើតែពលិកកសែតណោះណា
ចុះទៅឋានទេវតាដល់សឹកហើយវាក៏តែមិនចង់មកទេតែសារព្រះមហាថែព្រមទាំងសង្ឃព្រមទាំងបអន្តិមុនមកទេយើងមើលប្រខៃណាប្រខុសទៅដល់ឋានដល់សឹកទាំងអស់រាប់ពាន់អង្គទៅនិមន្តព្រះកសែហើយសត្វអាចារ្យប្រត្រៃវតាទាំងអស់ប៉ុន្តែមិនអាចដោះសាសនាក្រុមទៅបានមាននិស្ស័យមិនអាចលើសាសនាប្រកបដែរតែនេះកសែចុះវិធានរបស់គាត់បានមកកាន់ទៅសាសនាបានណាមកក្នុងវឹងមកដល់មានអីបានចាប់ញ៉ាំក្រុមវិលិននេះឲ្យទំដៃទំជើងលែងដូចមុនមុននោះមកនេះស្គើតែរហូតដៃមានកលៈទៅនៅតែរឹងញឹងព្រមស្វែងគុំណាទេឯកះមានកលៈញឹងបានអោនគ្រប់ដើមមានអីដល់ពេលព្រះនាងសែនលោកទូមានទៀនទៅដៃដល់យត្តិនៃប្រទេសរបស់ទៅធ្វើឲ្យក្រុមវិលិនខ្លាយទៅជាឧបថាយកៈក្នុងពុទ្ធសាសនាណាហ្នឹងវាជារឿងមួយធម្មតាផងលោកអញ្ចឹងលោកជាលោកតាអញ្ចឹងដែរបើគ្មាននិស្ស័យខ្លាយទេអញល្ងល់ដែរអាណាថាតែគេគេអាណាថាធ្វើហូបគេថាឯងទៅគោះគោះគេថាអូយគាត់នឹងគុយពេកលើយអើគុយដូចបានណេកបងមែនគុយទៅខ្ញុំទៅល្ងល់គិតទៅពីចំណិនអ្នកដង្ហើមចេញវែងដឹងចូលវែងដឹងចេញវែងដឹងចូលវែងដឹងចេញផ្លៃដឹងចូលផ្លៃដឹងស្ងប់អស់តណារូបធម៌តណានាមធម៌តណាបច្ច័យរបស់រូបតណាបច្ច័យរបស់នាមតណានិច្ចំតណាសុខំតណាអនត្តាប៉ុណ្ណឹងមួយគ្នាបាទណាអត់ទៅលវលជាមួយបណ្ណាទាំងអស់ព្រោះសភាវៈនោះក្នុងលោកមិនទៀងទាត់កើតឡើងរបស់ជាបច្ច័យបើមិនយកគ្មានបញ្ញាយកទៅកាន់យកនៅរបស់បោប្រាស់អារម្មណ៍ទាំងអស់ស្បតែរបស់កុហកវិជានិច្ចំវិជាអនត្តាតែអ្នកមានប្រាជ្ញាចាញ់បើកអារម្មណ៍ណាចាញ់បើកអារម្មណ៍វាបញ្ញាអត់តន់កើតណាអត់តន់ឃើញការកើតនៃការលឹកលិសង្ខារផងតោតិននៅចាញ់បើកបានបង្កើតនៅទុក្ខំទឹកទោមនោសេចក្តីសោកស្បស្រួលទៅជាទាំងអស់ចិត្តតបកម្មលបតូរាល់ថ្ងៃបើវរមីព្រោះតែចាញ់បើកនៅសភាវៈតែបើកទៅទៀតយើងសិក្សាថាអត់មានវិមុខជាម៉ៅទេមិនអញ្ចឹងហើយចុះបើវិមុខជាយើងយកទៅកាន់ហ្នឹងទៅវិមុខមានផងអញ្ចឹងថាមកទៅតែមិនទៅគ្នាបានទេវាមានតណាជីមិនអញ្ចឹងអត់មានអ្នកជីអ្នកឆ្លើយអ្នកទទួលនៃការជីក៏គ្មានអាស្មាអញអ្នកទទួលការជីក៏មិនមានអ្នកជីក៏គ្មានអញ្ចឹងស្អីទៀតហ្នឹងនេះត្រង់តែការកើតឡើងនៃរូបធម៌នៃវត្ថុក្នុងបច្ចុប្បន្នណែយើងក៏គ្មានគេក៏គ្មានអ្នកជេក៏គ្មានចឹងបានបល័យមិនថាអ្នកធ្វើក៏គ្មានអ្នកសោយផលក៏គ្មានតាមសកការកោណថេវិបាកសកចវេតកោណែអ្នកធ្វើក៏គ្មានអ្នកសោយក៏គ្មានអ្នកជេក៏គ្មានអ្នកទទួលការជេក៏គ្មានជាបញ្ញានេះណាឲ្យកើតឡើងចឹងឲ្យឃើញត្រឹមតែរូបលៀបអ្វីក៏ប៉ះដែរត្រឹមតែរូបអ្វីប៉ះតែជាត្រឹមតែសម្លេងអ្វីប៉ះមុខត្រឹមតែខ្លួនអ្វីប៉ះណាត្រឹមតែរូបអ្វីប៉ះកាយត្រឹមតែរឹងតែល្ហោអ្វីប៉ះចិត្តត្រឹមតែធោចាក់ខោត្រឹមតែចាក់ខោសោតៈត្រឹមតែសោតៈធៀមអ្នកត្រឹមតែធៀមអ្នកជីវហាត្រឹមតែជីវហាកាយត្រឹមតែកាយមិនមែនជាទូសតមិនមែនជាទូបុគ្គលមានតែប៉ុណ្្នឹងធ្វើចឹងបានស្ងប់បានបញ្ញា
អស់មានបញ្ហាអីទាំងអស់ទាំងនោះព្រះប្រធានណានៃបានសេចក្តីស្ងប់មានសភាពបែបនេះSangham Saranam Gacchami